បាទរឿងពាក់ព័ន្ធទៅនឹងករណីខ្ចីធនាគារហើយណែបងផ្ដាច់ប៉ុន្តែត្រូវខាងធនាគារតម្រូវឲ្យជួលដំណឹងមុនឬក៏ពីន័យជាប្រាក់តើរឿងនឹងយ៉ាងម៉េចខ្ញុំសូមអានសាររបស់បងប្អូនមកចាស់ករណីនេះសិនអឺបងយើងខ្ចីលុយធនាគារហើយពេលយើងបងលុយបានខ្លះហើយដោយលុយនោះមានរយៈពេល5ឆ្នាំបានន័យថាខ្ចីនឹងរយៈពេល5ឆ្នាំ អឺបងបាន3ឆ្នាំហើយយើងចង់បងផ្ដាច់តែខាងបុគ្គលិកមិនព្រមអើឲ្យយើងបងផ្ដាច់បាទនិយាយថាអញ្ចឹងដោយនិយាយថាត្រូវជូនតំណែងអឺសិនបាទត្រូវជូនតំណែងសិនមុននឹងការបងផ្ដាច់អីនោះគឺជូនតំណែង3ខែជាប់អឺផ្ដាច់បានតើមានវិធីណាអាចសុំផ្ដាច់បានមួយទៀតពេលដែលផ្ដាច់ហើយហេតុអ្វីបានជាពិបាកដកផ្លង់បលេះបងហ្នឹងណា អកូនចិនអញ្ចឹងករណីដែលបងប្អូនជួបគឺការបងផ្ដាច់នៅពេលដែលយើងចង់ទៅបងផ្ដាច់ឬក៏កាន់លុយវិលលុយយកទៅបងផ្ដាច់គេថាត្រូវតែជូនដំណឹងមុនសិនហើយការជូនដំណឹងមុននោះត្រូវជូនដំណឹងមុនរយៈពេល3ខែទើបអាចមកបងផ្ដាច់បានហ្នឹងហើយបាទ អឺបន្តមកទៀតនៅពេលដែលយើងបងផ្ដាច់រួយរលហើយចប់សបគ្រប់ពេលដែលទៅដកប្លង់វិញប្រមាណដកប្លង់ដកអីខ្ញុំចេះអានឹងវាជារឿងគូលការធនាគារนิดមួយนิดមួយហើយគូលការធនាគារមួយមួយនឹងប្រហែលជាមិនខុសគ្នាប្រមាណទេភីចឿនគឺដូចគ្នាដូចគ្នាត្រង់ថាទីមួយបងផ្ដាច់មុន កាលកំណត់គឺត្រូវពីនៃប្រមាណភាគរយ3%ជាដើមតើតើយើងបងបានប៉ុន្េះឆ្នាំឬប៉ុន្េះខែเติบមានសິດបងប្រាក់ផ្ដាច់បានណែឃ្លាសទៀតចង់បងផ្ដាច់ដល់ខែឬក៏ដល់ឆ្នាំដែលអាចបងផ្ដាច់បានហើយនោះ តើតើជូនដំណឹងគេមុន3ខែឬក៏2ខែឬ1ខែមុនសិនទើបអាចវងដាក់បានអញ្ចឹងគោលការណ៍នឹងប្រហាក់ប្រហែលគ្នាប្រហាក់ផែលគ្នាបាទអញ្ចឹងបើសិនជាក្នុងកិច្ចសន្យាខ្ໄຂនោះគេសរសេរ call ណាទាំងអស់នឹងសម្រាប់អនុវត្តយើងចង់មិនចង់គឺត្រូវតែអនុវត្តតាម call ដែលមានចៃនៅក្នុងកិច្ចសន្យាខ្ໄຂលុយនោះហ្នឹងហើយ បើគេចាយចឹងហើយយើងត្រូវតែអនុវត្តតាមហើយនឹងធ្វើម៉េចទេប៉ុន្តែបើសិនជានៅក្នុងកិច្ចសន្យាខ្ចីលុយនោះมันមានការចាយខោបែបហ្នឹងទេឧទាហរណ៍ថាมันកំណត់ពេលនៃការបង់ផ្ដាច់បាទมันសរសេរកំណត់ពេលទេมันតម្រូវឲ្យមានការជូនដំណឹងមុនទេបាទมันពីនៃប្រមាណភាគរយទេបើចង់បង់ផ្ដាច់អាហ្នឹងគឺអត់អីទេយើងទៅបង់ផ្ដាច់ពេលណាក៏បាន យឿងទៅបងផ្ដាច់ពេលណាក៏បានអានេះជាពីសោតដែរដែលណែធ្លាប់ដឹងធ្លាប់ណែជួបប្រទេសនៅក្នុងកិច្ចការធនយាគីទេគឺវាមានគោលការណ៍ដែលគេចែកនៅក្នុងកិច្ចសន្យាអញ្ចឹងមកតែម្ដងបាទប៉ុន្តែបើសិនជាមិនមានការចែកនៅក្នុងកិច្ចសន្យាទេអានឹងអតីតតិជនឲ្យតែមានលុយគ្រប់ទៅបងផ្ដាច់ពេលណាក៏បានມັນចាំបាច់ជੂនំណឹងមុនឲ្យມັນត្រូវពីនៃ នៃអតិតិជនចំពោះទឹកប្រាក់ដែរនៅសាលទេបាទហ្នឹងហើយប៉ុន្តែរឿងដែលយើងដាក់សញ្ញាសួរទាំងអស់គ្នាថាហេតុអីបានជាតម្រូវឲ្យអតិតិជនបងរហូតដល់ឆ្នាំប៉ុណ្ណេះឬខែប៉ុណ្ណេះទើបមានសິດបងផ្ដាច់ហេតុអីចាំបាក់ អតេតិជនជូនដំណឹងយើងមុន3ខែ2ខែ1ខែមុនហេតុអីចាំបាច់ពិនិត្យអតេតិជននៅពេលដែលគេយកលុយទៅបងផ្ដាច់ចំឡើយបងប្អូនដឹកទាំងអស់គ្នាមកពីគេឲ្យប្រាក់កម្ចីយើងហើយគេខ្លាចខាត់បងអធិបាយជីវផ្សេងគឺការប្រាក់បើយើងឆាប់មានលុយយកទៅបងផ្ដាច់គេពេក ឧទាហរណ៍យើងខ្ចីមិនទាន់បានមកខែស្រាប់តែមានលុយយកទៅបងផ្ដាច់បានឧទាហរណ៍ចឹងអាហ្នឹងគេមិនអត់បានការប្រាក់និយាយតែលុយឲ្យយើងទាំងដុលមកវាមិនបានលុយលើគេអាហ្នឹងខ្ញុំគិតថាប្រយោជន៍នៅត្រង់ហ្នឹងដែលគេកំណត់អញ្ចឹងគេកំណត់អញ្ចឹងប៉ុន្តែខ្ញុំមិនច្បាស់ថាណែច្បាប់កំណត់មកឲ្យអញ្ចឹងឬយ៉ាងម៉េចទេគ្រាន់តែថាបើគេធ្វើអញ្ចឹងបានប្រហែលជាមាននៅក្នុងច្បាប់ហើយ ប៉ុន្តែខ្ញុំសូមរក្សាចិត្តទៅសិក្សាច្បាប់ពាក់ព័ន្ធនឹងរឿងនេធនីការពាក់ព័ន្ធទៅនឹងរឿងក្នុងកម្ជៃតាមមីក្រូរ៉ាញវត្ថុនឹងបន្តិចសិនខ្ញុំគ្រាន់តែឆ្ងល់ដូចបងប្អូនដែរទេខ្ញុំលើកមកជាចម្ងល់សិននេះមកលើកជាចម្ងល់សិនបាទអញ្ចឹងខ្ញុំលើកតែចំណុចមួយថាអ្នកឯងមានលុយបង់ផ្ដាច់ហើយខុសគោលការណ៍បង់មុនកាលកំណត់ បងអត់ជូនដំណឹងមុនធ្វើពីនៃប្រប៉ុនៃភាគរយហាក់បីដូចជាប្រខំឲ្យគ្នានៅតែបងកាប្រាក់នៅតែបងរំលោះរហូតដល់កំណត់របស់ខ្លួនហាក់បីដូចជាសម្លឹងតែប្រយោជន៍គ្នាពេកខ្ញុំយល់ឃើញតែអញ្ចឹងឲ្យបងប្អូនក៏យល់ឃើញតែអញ្ចឹងដែរអញ្ចឹងរឿងនឹងទុកជូនទៅខាងនៃអង្គភាពសម័យដែលជាអាណាព្យាបាលចោះមានដូចជាធនីកាជាតិ ឬក៏ກະทรวงសេដ្ឋកិច្ចហិរញ្ញវត្ថុឲ្យចឹងជាដាំតើបាទលោកពិនិត្យពិចារណាចុះតែយើងខ្ញុំមិនចောက်ប្រកាន់នៅក្នុងករណីណានោះទេអត់ចောက်ប្រកាន់ទេគាត់លើកពីបញ្ហាហ្នឹងហើយស្ដាប់បងប្អូនលោកក៏ជួបប្រទេសហើយភាសាអូតក៏ធ្លាប់ជួបប្រទេសក៏ធ្លាប់ដឹងរឿងហ្នឹងដែរបាទអញ្ចឹងពិចារណាមើលថាតើយើងដើរផ្លូវណាល្អ ovascular ចំណាយឲ្យរឿងដកផ្ល렁វិញអានឹងវាអាស្រ័យទៅលើធនធានគីនីមួយនីមួយប៉ុន្តែវាមិនគួរយឺតយ៉ាវនៅក្នុងការដកផ្ល렁ទេ វាមិនគួរពិបាកទេប៉ុន្តែពិបាកត្រង់ថាអីចេះកាលណាយើងយកប្លង់ទៅដាក់ណោះគេតម្រូវរត់ឯកសារទៅមន្ទីររៀបចំដែនដីនគរូបនីយកម្មនិងសំណងខេត្តនឹងឬក៏រាជធានីបាទតែដល់គេដាក់បន្ទុកគេចារនៅក្នុងឯកសារហ្នឹងបានន័យថាបន្ទុកនៃប្លង់ដីបន្ទុកនៃប្លង់រឹងហ្នឹងថាជាប់ដាក់នៅធនីគីហ្នឹងជាប់ធនីបំណុល ធនីយកម្មជ័យជាដើមទៅអញ្ចឹងហើយតម្រូវឲ្យយើងបងលុយបងកាក់ឲ្យហោហាយក្នុងឯងសេវាគារនឹងឲ្យសេវាគារនៅពេលដែលយើងបងផ្ដាច់អុសលិងក៏យើងត្រូវទៅដោះបន្ទុកនោះដែរដោះបន្ទុកវិញថាយើងបានបងផ្ដាច់ពីធនីគារឲ្យលែងជាប់បន្ទុកបានន័យថាប្លង់លែងជាប់លែងដំកល់នៅធនីគារដើម្បីធានាបំណុលតទៅទៀតហើយ អញ្ចឹងបើយើងឲ្យបុគ្គលិកធនធានគេរត់ឲ្យអាហ្នឹងសេវាទៅយើងចង់ទៅដកខ្លួនឯងក៏ដកខ្លួនឯងទៅតែបងសេវាតាមផ្លូវច្បាប់មកគេរយ200ឧទាហរណ៍ទេវាមានសេវាអញ្ចឹងអានេះគឺជារឿងអញ្ចឹងទេបងបាទរឿងអញ្ចឹងអញ្ចឹងទេខ្ញុំសាកបងលើកករណីនេះដើម្បីឲ្យបងប្អូនយើងអាចពិភាក្សាគ្នាឲ្យស្វែងរយដំណោះស្រាយនិងក៏ជាសារផ្សាយជូនទៅកាន់អង្គភាពរដ្ឋដែលពាក់ព័ន្ធដែរបាទសូមអរគុណចិន